Hello អ្នកទាំងអស់គ្នាវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតដល់ថ្ងៃនេះខ្ញុំបាទនឹងមកបង្ហាញពីកੁੰលឹះមួយទៀតដែលបងប្អូនតែងតែចង់ដឹងហើយ comment សួរខ្ញុំហើយវីដេអូកੁੰលឹះនោះគឺការ download វីដេអូចេញពីក្នុង Telegram នេះ TikTok ឧទាហរណ៍ថាយើងចង់បានវីដេអូមួយហ្នឹងអញ្ចឹងបងប្អូនតែងតែចុចលើហ្នឹងហើយយើងចុច download តែម្ដងនៅពេល download ហើយគឺ 100% គឺជាប់នេះជាប់ logo របស់គេនេះអញ្ចឹងដើម្បីកុំឲ្យជាប់ logo របស់គេទី1គឺបងប្អូនចូលទៅក្នុងនឹងមកហើយ copy link របស់គេមកបន្តមកទៀតបងប្អូនចូលនៅក្នុងនេះចូលទៅក្នុង Google មកហើយវាយពាក្យខាងលើនេះវាយពាក្យsnap tick នេះ snap tick ហ្នឹងតទៅទៀតបងប្អូនឥឡូវខ្ញុំវាយមើលហ្មងទៅវាយពាក្យអាយ៉ានេះ snap tick នេះតទៅទៀតបងប្អូនចុចលើហ្នឹងមកតទៅទៀតបងប្អូនចូលកន្លែងហ្នឹងមកចូលកន្លែង path TikTok link hereចាំបងប្អូនផាសវាមកតបបងប្អូន download ចុចពាក្យថា download តមកទៀតនេះបងប្អូនត្រូវយកពាក្យខាងលើគឺ download server 1ចុចលើវាមកបងប្អូនរងចាំបន្តិចយ៉ាសុំទោសនេះលើវា load មកនេះពេលដែលវា load បែបហ្នឹងគឺបងប្អូនចុចពាក្យថា downloadតោះមកទៀតបងប្អូនចុចកន្លែងសញ្ញាព្រួញហ្នឹងយកកន្លែង download នេះតោះមកទៀតបងប្អូនយកខាងលើនេះហើយយកសញ្ញាព្រួញខាងបាញ់ទៅលើហ្នឹងហើយយកវាថា save video តោះមកបងប្អូនចូលទៅមើលនៅក្នុងនេះរបស់យើងគឺឲ្យមានជាប់ឯឃើញហ៎បាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងហើយបើមានការកំហុសខុសឆ្គងសូមអភ័យទោសផងបាទជួយចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗ